ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងរដ្ឋាភិបាលនៃកម្ពុជាឈូវិលដីគម្របព្រៃឈើចិត200ហិកតានៅស្រុកបន្ទាយស្រីឲ្យលោកលេងនវត្រាហើយទឹកដីខេត្តសៀមរាបរាជរដ្ឋាភិបាលតាមរយៈអនុក្រឹត្យលេខ120អនក្របកបានសម្រេចកាត់ឈើដីទំហំ172ហិកតាដែលជាដីគម្របព្រៃឈើក្នុងស្រុកបន្ទាយស្រីឲ្យទៅលោកអុកញ៉ាចិត្តធរលេងនវត្រាអ្នកនាំពាក្យសាលាខេត្តសៀមរាបលោកលីសំរិទ្ធអះអាងថារដ្ឋបាលខេត្តបានទទួលអនុក្រឹត្យពីការកាត់ឈើដីគម្របព្រៃឈើដែលរដ្ឋាភិបាលបានសម្រេចនោះហើយដោយបញ្យល់ថាតបិតជាដីគម្របព្រៃឈើឆ្នាំ2002ពិតមែនតែផ្ទៃដីសពថ្ងៃពុំមានព្រៃឈើទៀតនោះទេលោកបន្តថាដីជាគម្របព្រៃឈើឆ្នាំ2002ប៉ុន្តែប្រជាជនអាស្រ័យផលអីជាហោហែមកដែរសពថ្ងៃវាគ្មានព្រៃគ្រាន់តែជាទីតាំងគម្របព្រៃឈើតែគ្មានព្រៃឈើទៀតទេអស់ហើយប្រជាជនគាត់ធ្វើស្រែចម្ការខ្លះបានលក់ដូរបន្តគ្នាខ្លះបាទអាចនិយាយបានថាដីហ្នឹងមិនមែនជាដីកម្មសិទ្ធិរបស់ប្រជាជនទេតែប្រជាជនអាស្រ័យផលបាទតាមអនុក្រឹត្យពីការកាត់ឈើដីគម្របព្រៃឈើដែលចុះហត្ថលេខាដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនាថ្ងៃទី23ខែកក្កដាឆ្នាំ2021រាជរដ្ឋាភិបាលបានកាត់ដីទំហំ172ហិកតា 3A ស្ថិតនៅភូមិរំចេកឃុំរំចេកបាទឃុំរំចេកនិងភូមិខ្នាបាទឃុំបាទខ្នាសណ្ដាយដែលភូមិខ្នាឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីខេត្តសៀមរាបនៅដើមឆ្នាំ2021លោកលេងនវត្រាដែលល្បីឈ្មោះលើចំនួនបាទអចលនទ្រព្យបានប្រកាសបើកលក់គម្រោងដីឡូនិងសំណង់ផ្ទះដែលមានទីតាំងក្នុងស្រុកបន្ទាយស្រីសម្រាប់ទីតាំងថ្មីដែលទទួលសិទ្ធិពីរដ្ឋាភិបាលនេះនឹងធ្វើឲ្យអ្នកចំនួនដីធ្លីរូបនេះពង្រីកគម្រោងអភិវឌ្ឍដីឡូក៏ដូចជាសំណង់ផ្ទះកាន់តែច្រើននៅក្នុងទឹកដីខេត្តសៀមរាបអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះបាទរដ្ឋាភិបាលនៃកម្ពុជាតាមអនុក្រឹត្យបានលេខ120អនបាក្របកបានសម្រេចកាត់ឈើដីបាទទំហំ172ហិកតាដែលជាដីគម្របព្រៃឈើក្នុងស្រុកបន្ទាយស្រីឲ្យទៅលោកអុកញ៉ាលេងនវត្រាហើយតាកតងទៅនឹងអត្ថបទព័រមៀនក៏មានតែប៉ុណ្្នឹងដែរប្រិមិត្តបើលើកទៅបានលើលួត្រូវខុសដោយប្រការណាមួយក៏សូមខន្តីអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ